អានេះបានដាក់ចានបបរពោតដែលទើបចំអិនថ្មីមួយចេញមកហើយដាក់វាយ៉ាងស្រាលលើតុថ្មនៃប្រាសាទព្រះផែនដីសូមបរិភោគមុនសិនទំនៀមទម្លាប់នេះត្រូវបានបន្តពីមួយជំនាន់ទៅមួយជំនាន់មិនថាគាត់ឃ្លានប៉ុណ្ណាទេគាត់តែងតែថ្វាយចានដំបងឲ្យទាន់ពេលពីក្នុងផ្ទះបានឬសំឡេងស្ដីបន្ទោសរបស់ពូគាត់ថាក្មេងល្ងងបបរត្រជាក់ហើយទៅឲ្យជ្រូកស៊ីអានេះមិនហ៊ានពន្យាពេលទេហើយបានបរិភោគបបរដែលនៅសល់យ៉ាងរហ័សក្នុងរយៈពេល2-3 ដងនៅយប់នោះអានីវដេកលើចម្បាំងក្នុងជង្រុកឈើហើយបានឮសំឡេងដកដង្ហើមចេញពីទិសនៃប្រាសាទព្រះផែនដីគាត់ក្រោកឡើងមើលហើយឃើញចានបបរនៅលើតុថ្មភ្លឺស្រាលបុរសចំណាស់ម្នាក់ដែលផ្អែកលើឈើច្រត់បានចេញពីពន្លឺនិងស្រមោលកូនឲ្យខ្ញុំបានឃើញតង្វាយរបស់កូនជារៀងរាល់ឆ្នាំបុរសចំណាស់និយាយកូនឲ្យខ្ញុំនឹងប្រទានពរដល់កូន3និយាយមកអានីវជូតភ្នែករបស់គាត់ដោយធ្វើឲ្យប្រកាសថាវាមិនមែនជាសុបិនទេហើយចាប់ផ្ដើមនិយាយដោយខ្មាស់អៀនថាកូខ្ញុំចង់រឹងមាំជាងមុនដើម្បីខ្ញុំអាចធ្វើការបានច្រើនជាងនេះបុរសចំណាស់បាននិយាយថាពូសូមកុំស្ដីបន្ទោសដីរបស់ខ្ញុំគាត់ងក់ក្បាលថាតាមចិត្តព្រឹកបន្ទាប់អានីវបានទៅដងទឹកធុងដែលធ្លាប់តែដឹក2 ដងឥឡូវនេះអាចលើកដោយដៃម្ខាងបានគាត់កាន់គំនរអុសពាក់កណ្ដាលកម្ពស់របស់គាត់ដើរយ៉ាងស្ទាត់ជំនាញដោយមិនបែកញើសពេលពូរបស់គាត់ឃើញបែបនេះភ្នែករបស់គាត់ភ្លឺឡើងគាត់ឈប់ស្ដីបន្ទោសគាត់ប៉ុន្តែបានប្រគល់ការងារធ្ងន់ជាងនេះទៅទៀតគឺត្រូវបង្វែរដីនៅលើជម្រាលខាងកើតវាត្រូវតែបញ្ចប់មុនពេលថ្ងៃលិចអានីវខំថ្មិញហើយធ្វើការយ៉ាងលំបាកហើយគាត់ពិតជាបានបញ្ចប់ការបង្វែរដីមុនពេលថ្ងៃលិចគាត់ហត់នឿយប៉ុន្តែដេកនៅក្នុងជង្រុកឈើនៅយប់នោះដៃនិងជើងរបស់គាត់ឈឺខ្លាំងរហូតដល់គាត់ស្ទើរតែមិនអាចលើកវាបានពីរបីថ្ងៃក្រោយមកទេពធីតាដីបានមកជួបគាត់ម្ដងទៀតតើបំណងប្រាថ្នាទី2របស់អ្នកគឺជាអ្វីគាត់បានសួរដោយនឹកឃើញពីរបៀបដែលពូរបស់គាត់តែងតែត្អូញត្អែអំពីការមិនរកលុយគ្រប់គ្រាន់នៅពេលលក់គ្រាប់ធញ្ជាតិអានីវបាននិយាយថាក៏ខ្ញុំសូមជូនពរឲ្យខ្ញុំអាចមានសំណាងល្អជាងនេះហើយរកលុយបានច្រើនជាងនេះដើម្បីកុំឲ្យពូរបស់ខ្ញុំតែងតែមើលទៅព្រួយបារម្ភខ្លាំងពេកទេពធីតាដីបានគ្រវីដៃអោរបស់គាត់ហើយនិយាយថាបើតាមដែលអ្នកចង់បានកនៅថ្ងៃបន្ទាប់អានីវបានឡើងលើភ្នំដើម្បីកាប់អុសពេលគាត់ចូលទៅក្នុងព្រៃគាត់បានជួបនឹងទន្សាយព្រៃដែលរងរបួសមួយគាត់បានរើសវាឡើងហើយលក់វាទៅឲ្យភោជនីយដ្ឋានមួយក្នុងទីក្រុងដោយរកបានកាក់50 ពីរបីថ្ងៃក្រោយមកពេលកំពុងបោកគក់សម្លៀកបំពាក់នៅមាត់ទន្លេគាត់បានរកលុយបានមួយថង់ដែលមានកាក់ប្រាក់រលុងពូអានីវបានយកលុយពីថង់ក្រណាត់ដោយមានស្នាមញឹមដកម្រលេចឡើងនៅលើមុខរបស់គាត់បន្ទាប់មកគាត់បានទុកលុយទាំងអស់ចោលដោយឲ្យអានីវត្រឹមតែកាក់ទង់ដែងមួយដើម្បីទិញស្ករគ្រាប់លោកគ្រូចៅដែលជាអ្នកមានទ្រព្យស្តុកស្តម្ភនៅក្នុងភូមិបានឮអំពីសំណាងល្អរបស់អានីវហើយបានមកមាត់ទ្វាររបស់គាត់អានីវគាត់និយាយថាក៏ខ្ញុំដឹងថាប្រាក់ដូនដារបស់គ្រួសារខ្ញុំត្រូវបានគេកប់នៅលើភ្នំជួយខ្ញុំរកវាផងហើយខ្ញុំនឹងឲ្យពាក់កណ្ដាលដល់អ្នកអានីវដោយសង្ឃឹមថានឹងទទួលបានចំណែកធំជាងនិងទទួលបានការព្យាបាលពីពូរបស់គាត់បានប្រសើរជាងមុនក៏បានដើរតាមលោកគ្រូចៅឡើងលើភ្នំលោកគ្រូចៅបានចង្អុលទៅជម្រាលភ្នំមួយហើយនិយាយថាបើវានៅទីនោះជីកអានីវបានជីកយូរហើយពិតជាបានរកឃើញប្រអប់ឈើមួយដែលពេញទៅដោយប្រាក់លោកគ្រូចៅបានឃើញភ្នែករបស់គាត់បើកធំដោយមិនជឿដោយឆ្លៀតឱកាសពីការមិនយកចិត្តទុកដាក់របស់អានីវគាត់បានរុញគាត់ចុះជម្រាលភ្នំភ្លាមក៏ប្រាក់នេះជារបស់ខ្ញុំទៅឋាននរកអានីវបានដួលចុះជម្រាលភ្នំកោសជើងរបស់គាត់ប៉ុន្តែគាត់រឹងមាំហើយឡើងមកវិញយឺតចាប់វលឹកគាត់បានលាក់ខ្លួននៅពីក្រោយដើមឈើមួយដោយមើលលោកគ្រូចៅរត់គេចខ្លួនជាមួយប្រាក់គាត់មានអារម្មណ៍ត្រជាក់និងភ័យស្លន់ស្លោវាបានបង្ហាញថាសំណាងល្អមិនបាននាំមកនូវសេចក្តីសប្បុរសទេប៉ុន្តែជាសេចក្តីលោភលន់នៅពេលដែលព្រះផែនដីក្នុងស្រុកបានលេចមុខជាលើកទី3អានីវដែលមានភ្នែកក្រហមបាននិយាយថាក៏ខ្ញុំចង់ក្លាយជាមនុស្សឆ្លាតជាងមុនដើម្បីអាចប្រាប់បានថាអ្នកណាពិតជាមានចិត្តល្អចំពោះខ្ញុំហើយអ្នកណានឹងបញ្ឆោតខ្ញុំម្ដងទៀតទេវតាផែនដីបានប្រគល់ស្លឹកឈើមួយឲ្យគាត់ដោយប្រាប់គាត់ឲ្យដាក់វានៅក្នុងមាត់របស់គាត់ហើយគាត់នឹងក្លាយជាមនុស្សឆ្លាតជាងមុនអានូដាក់ស្លឹកឈើចូលក្នុងមាត់ភ្លាមនោះគាត់ក៏យល់ពូរបស់គាត់មានចិត្តល្អចំពោះគាត់ព្រោះគាត់ឧស្សាហ៍ព្យាយាមហើយអាចរកលុយបានអ្នកចិត្តខាងឈ្មោះ
សិនជឿតែងតែឲ្យនំខេកគាត់ដោយសង្ឃឹមថាគាត់នឹងជួយដងទឹកសូម្បីតែពេលដែលលោកគ្រូចៅមករកគាត់ក៏ដោយគាត់មិនដែលមានបំណងចែករំលែកលុយនោះទេគាត់คล้ายជាមនុស្សចេះដឹងច្រើនប៉ុន្តែមានអារម្មណ៍ទេនៅខាងក្នុងគាត់សង្ស័យថាមនុស្សគ្រប់គ្នាដែលគាត់ជួបមានចិត្តនាអាក្រក់ហើយថែមទាំងកិច្ចវិសមនុស្សពេលដើរទៀតផងនៅថ្ងៃនោះពូរបស់គាត់បានបញ្ជូនអានូទៅកាន់ភ្នំដើម្បីរកអ្វីមួយដោយប្រាប់គាត់កុំឲ្យត្រឡប់មកវិញប្រសិនបើគាត់រកមិនឃើញអានូបានទៅដល់វត្តក្នុងស្រុកហើយមិនអាចទប់ចិត្តបានទៀតទេគាត់បានស្រែកទៅកាន់រូបសំណាកថ្មថាលោកម្ចាស់ផែនដីបំណងប្រាថ្នាទាំង3ត្រូវបានសម្រេចហើយប៉ុន្តែហេតុអ្វីបានជាខ្ញុំមានអារម្មណ៍កាន់តែអាក្រក់ទៅទៀតកំហឹងខ្លាំងនាំមកនៅការងារគ្មានទីបញ្ចប់សំណាងល្អនាំមកនៅអត្ថប្រយោជន៍ដែលមិនអាចសម្រេចបានការคล้ายជាមនុស្សឆ្លាតជាងមុនអនុញ្ញាតឲ្យមនុស្សម្នាក់មើលឃើញតាមរយៈបេះដូងរបស់មនុស្សរូបសំណាកថ្មភ្លឺឡើងហើយសំឡេងរបស់ព្រះផែនដីបន្លឺឡើងថាកូនអើយសូមប៉ះបេះដូងរបស់កូនតើកូនពិតជាចង់បានអ្វីអានូដាក់ដៃលើទ្រូងរបស់គាត់ដោយគិតយឺតគាត់ចង់បានកម្លាំងមិនមែនធ្វើការឲ្យពូរបស់គាត់ទេប៉ុន្តែដើម្បីចិញ្ចឹមជីវិតខ្លួនឯងគាត់ចង់បានសំណាងល្អមិនមែនដើម្បីផ្គប់ចិត្តពូរបស់គាត់ទេប៉ុន្តែដើម្បីមានអាហារគ្រប់គ្រាន់គាត់ចង់ក្លាយជាមនុស្សឆ្លាតជាងមុនមិនមែនសង្ស័យអ្នកដទៃទេប៉ុន្តែដើម្បីជៀសវាងការត្រូវគេធ្វើបាបព្រះផែនដីអានីវងើយក្បាលឡើងសំឡេងរបស់គាត់រឹងមាំខ្ញុំសូមអង្វរអ្នកឲ្យយកអ្វីទាំងអស់មកវិញអនុញ្ញាតឲ្យខ្ញុំត្រឡប់ទៅរកខ្លួនឯងពីមុនវិញដោយបន្សល់ទុកតែបេះដូងដែលអាចបែងចែកខុសនិងដៃមួយគូដែលមានសមត្ថភាពធ្វើការព្រះផែនដីញឹមនេះជាអ្វីដែលអ្នកសំនឹងទទួលបានបន្ទាប់ពីពន្លឺរសាត់បាត់ទៅកម្លាំងរបស់អានីវបានវិលមករកភាពធម្មតាវិញស្លឹកឈើនៅក្នុងមាត់របស់គាត់បានបាត់ទៅហើយរបួសនៅលើជើងរបស់គាត់នៅតែមានប៉ុន្តែគាត់មានអារម្មណ៍ស្ងប់គាត់បានត្រឡប់ទៅផ្ទះវិញហើយពូរបស់គាត់ឃើញគាត់ដោយដៃទេក៏ហៀបនឹងស្ដីបន្ទោសគាត់ម្ដងទៀតអានីវបានថយក្រោយមួយជំហានពូគាត់និយាយខ្ញុំបានជួយអ្នកធ្វើការងារព្រោះអ្នកទទួលយកខ្ញុំប៉ុន្តែនកមិនអាចបង្ខំខ្ញុំឲ្យធ្វើរឿងគ្រោះថ្នាក់ជានិច្ចនោះទេហើយអ្នកមិនអាចយកលុយរបស់ខ្ញុំទាំងអស់បានទេពូរបស់គាត់មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងគាត់មិនដែលឮអានីវនិយាយបែបនេះពីមុនមកទេអានីវបន្តថាក៏ខ្ញុំចង់ចាក់ចេញពីទីនេះហើយរស់នៅដោយខ្លួនឯងគាត់បានប្រើកាក់ទង់ដែងមួយចំនួនដែលគាត់បានសន្សំដើម្បីទិញចបកាប់និងដាំដំណាំលើដីតូចមួយនៅខាងក្រៅភូមិដោយដាំពោតនិងសណ្តែកគាត់ធ្វើការពីព្រលឹមរាល់ព្រឹកហើយបានថ្វាយបបរមួយចាននៅមុខវត្តអារាមក្នុងស្រុកនៅពេលល្ងាចដែលជាការថ្វាយលើកដំបូងជានិច្ចពេលលោកគ្រូចាវល់ថាអានីវមិនបានស្លាប់ដោយសារការដួលរលំគាត់បានមកបង្កបញ្ហាម្ដងទៀតដោយនិយាយថាអានីវបានលួចប្រាក់របស់គាត់អានីវបានឆ្លើយដោយស្ងប់ស្ងាត់ថាលោកគ្រូចៅខ្ញុំមិនបានយកប្រាក់ពីភ្នំនៅថ្ងៃនោះទេប៉ុន្តែខ្ញុំដឹងថាអ្នកបានលាក់វានៅក្នុងបន្ទប់ក្រោមដីរបស់អ្នកប្រសិនបើអាជ្ញាធរមកស៊ើបអង្កេតតើអ្នកគិតថាពួកគេនឹងជឿខ្ញុំទេលោកគ្រូចៅមានការភ័យខ្លាចហើយមិនហ៊ានមករកគាត់ម្ដងទៀតទេពូច្បងដោយឃើញថាអានីវបានដាំដុះដីរបស់គាត់បានល្អប៉ុណ្ណាក៏ចង់យកវាទៅបាត់ប៉ុន្តែអានីវបានប្រាប់ពូលីនៅក្នុងភូមិអំពីរឿងនេះរួចហើយពូលីបាននាំអ្នកភូមិជាច្រើនអ្នកមកជួយហើយពូជបងគ្មានជំរឿសអ្វីក្រៅពីចាក់ចេញដោយភាពអាម៉ាស់នោះទេអាស៊ូជាស្ត្រីមេម៉ាយម្នាក់នៅក្នុងភូមិដែលស្វាមីរបស់គាត់បានស្លាប់មុនអាយុរស់នៅជាមួយកូនស្រីតូចរបស់គាត់អាស៊ូឃើញថានាងពិបាកដងទឹកដូច្នេះគាត់បានស្នើជួយនាងអាស៊ូដោយឃើញថាអាស៊ូគ្មានអ្នកណាធ្វើម្ហូបឲ្យនាងគាត់តែងតែយកនំប៉័ងចំហុយមកឲ្យនាងបន្តិចម្ដងអ្នកទាំងពីរបានស្គាល់គ្នាហើយអ្នកភូមិបានរៀបចំឲ្យពួកគេរៀបការអាស៊ូបាននិយាយទៅកាន់អាស៊ូថាទោះបីជាអ្នកមិនខ្លាំងមិនសំណាងឬឆ្លាតបំផុតក៏ដោយអ្នកជាមនុស្សស្មោះត្រង់និងមានចិត្តល្អការរស់នៅជាមួយនោះគឺជាជីវិតដែលមានសុវត្ថិភាពនិងសុខស្រួលតាមពិតទៅក្រោយមកអាស៊ូបានដាំដុះដីកាន់តែច្រើនឡើងហើយក៏បានចិញ្ចឹមមាន់និងជ្រូកផងដែរជីវិតរបស់គាត់បានប្រសើរឡើងបន្តិចម្ដងមិនថាគាត់រវល់ប៉ុណ្ណាទេជារៀងរាល់ឆ្នាំគាត់នឹងដាក់ចានបបរនៅមុខវត្តអារាមព្រះផែនដីក្នុងតំបន់ហើយនិយាយដោយគោរពថាព្រះផែនដីសូមបរិភោគមុនគឺគាត់តែងតែប្រាប់កូនស្រីរបស់គាត់ថាក៏ក្នុងជីវិតនេះកុំរំពឹងថានឹងរកប្រាក់ចិញ្ចឹមជីវិតដោយការរឹងមាំមានសំណាងឬឆ្លាតនោះទេការរឹងមាំមិនល្អដោយការមានឆន្ទៈក្នុងការស៊ូទ្រាំនឹងការលំបាកនោះទេការមានសំណាងមិនល្អ
ដោយការមានចិត្តរាបទាបនោះទេហើយការឆ្លាតក៏មិនល្អដោយការអាចបែងចែកអ្វីត្រូវពីអ្វីខុសនោះដែរអ្វីដែលអ្នកពិតជាអាចពឹងផ្អែកបានគឺដៃទាំងពីររបស់អ្នកនិងចិត្តស្មោះស្ម័គ្រដែលមិនលោភលន់មានការអាក់អន់ចិត្តឬមានការសង្ស័យអានូបានរៀនមេរៀននេះតាមរយៈបំណងប្រាថ្នា3យ៉ាងហើយគាត់ក៏បានរៀនវាបន្តិចម្ដងក្នុងរយៈពេលជាច្រើនឆ្នាំមកនេះអ្នកមើលរឿងនេះហើយសូមជូនពរឲ្យមានសុខភាពល្អនិងរកស៊ីមានបានសូមជួយឲ្យបេះដូង share និង follow ម្នាក់មួយផង